តរតាសិកជនបានតំរងឃ្លាតឆ្ងាយពីបេសកកម្មការងាររបស់សម្តេចនាយជោនៅក្នុងប្រទេសស្វីសនោះទេសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងឱកាសអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកនៅឯប្រទេសស្វីសនោះក៏មានកម្មវិធីមួយដែរដែលរៀបចំដោយកម្ពុជានៅក្នុងការតេធៀងវិនិយោគគិនអឺរ៉ុប ដើម្បីមើលឃើញឱកាសវិទ្យុក្នុងក្នុងប្រទេសកម្ពុជានោះគឺជាកម្មវិធីមួយដែលរៀបចំធ្វើឡើងរាត្រីសមសរកម្ពុជាគឺឈ្មោះថា Cambodia Nights សម្តេចឯកឧត្តមរដ្ឋមន្ត្រីបានលើកទឹកចិត្តដល់กระทรวงពាណិជ្ជកម្មក៏ដូចជាអ្នកវិនិយោគទុនរបស់កម្ពុជាត្រូវតែបង្កើននៅភពប្រកួតប្រជែងជាមួយនិងទីផ្សារអន្តរជាតិអំពីផលិតផលខ្មែរពិសេសគឺមុខម្ហូបប្រពៃណីជាតិលើគ្រប់វេទិកាអន្តរជាតិនានាទាំងក្នុងតំបន់និងពិភពលោកសម្តេចឯកឧត្តម ហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលើកឡើងអំឡុងពេលអញ្ជើញចូលរួមរាត្រីសមាគមកម្ពុជា Cambodian Nights ដើម្បីបង្ហាញពីផលិតផលខ្មែរពិសេសគឺមុខម្ហូបខ្មែរចំនួន11មុខជូនដល់វាគ្មិនអន្តរជាតិដែលបានអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជានៃវេទិកាសេដ្ឋកិច្ចពិភពលោកឆ្នាំ2022នៅទីក្រុង Davos ប្រទេសស្វីសរាត្រីសមាគមកម្ពុជា Cambodian Nights គឺត្រូវបានរៀបចំដោយអ្នកអង្គការសេរធិ ប្រធានក្រុមប្រឹក្សាពិភាក្សាភិបាលនៃក្រុមហ៊ុន World Bread Group ដោយមានការចូលរួមពីសំណាក់ឯកឧត្តមលោកជំទាវជាអ៊ីសរ៉ាជនរដ្ឋអភិបាលកម្ពុជានិងវិ keptmen នៃវេទិកាសេដ្ឋកិច្ចពិភពលោកជាច្រានលោកទៀតសម្តេចនាយកនយោបាយរដ្ឋមន្ត្រីបានពលក់នៅឫជិតបុកមហោប្របីនេះខ្មែរបានសម្ដែងនៃការកោតសរសើរចំពោះអ្នកអកញ្ញាសេរិទ្ធីប្រធានក្រុមប្រឹក្សាពិភាក្សាភិបាលនៃក្រុមហ៊ុន World Bread Group ដែលបានរៀបចំនៅរាត្រីសមាជណ៍នេះឡើង ដើម្បីបង្រឆាយដល់វាគ្មិនអន្តរជាតិនៃវេទិកាសេដ្ឋកិច្ចពិភពលោកបានស្វែងយល់និងភ្លក់នៅមុខមហោប្របៃនីតិជាតិនៅក្នុងកម្មវិធីរាត្រីសមសរកម្ពុជាអ្នកអកញ្ញាសេរិទ្ធីប្រធានក្រុមប្រឹក្សាពិបាលនៃក្រុមហ៊ុន WorldPride Group បានរៀបចំបង្រឆាយនៅមុខមហោប្របៃនីតិខ្មែរនឹងចំនួន11មុខរួមទាំងផលិតផលខ្មែរជាច្រើនមុខទៀតដើម្បីបង្រឆាយជូនដល់វាគ្មិនអន្តរជាតិនានាភ្លក់នៅរសជាតិ ពតនៃមហោប្របីនីខ្មែរដូចជាนมបញ្ចុកសម្លកកូអាម៉ុកបងអែមខ្មែរនិងเภសជ្ជៈផលិតនៅក្នុងប្រទេសកម្ពុជាអ្នកអង្គការបាមីប្រសាសបន្តថាភិបជាដៃគូគ្រប់ជ្រុងជ្រោយក្នុងតំបន់អសិបដែលเติบតៃចូលជាធរមាននៅក្នុងឆ្នាំ2022នេះត្រូវបានរំពឹងថានឹងជំរុញទំនុកចិត្តផ្នែកសេដ្ឋកិច្ចរបស់ប្រទេសនិងនាំមកនៅក្នុងការវិនិយោគដែលផ្ទាល់ពីបរទេសថ្មីថ្មីបន្ថែមទៀត នៅក្នុងនោះអ្នកអគ្គញាមានប្រសាសន៍ថាអ្នកអគ្គញាពិតជាមានមោទនភាពនិងមានកិត្តិយសដែលឧត្តមឧត្តមដំណឹងសូមណែនាំសប្បច្ចក៍កនៃភៀបជោគជ័យរបស់កម្ពុជានិងជាប្រមុខនៃរដ្ឋាភិបាលដែលបានធ្វើឲ្យកម្ពុជាមានការរីកចម្រើនអភិវឌ្ឍនិងមានកំណាត់ដ៏អស្ចារ្យនោះគឺសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជណាចក្រកម្ពុជានិងជាប្រធានអាស៊ានបដូវេននៅក្នុងឆ្នាំ2022នេះ